បាទសូមស្វាគមន៍មកកាន់ការប្រកួត Cambodian League Cup 2023នៅទឹកដី AIA KMA Park ការប្រកួតរវាងក្រុមម្ចាស់ផ្ទះ ISI ដកោសែនជ័យជាមួយនឹងក្រុមសូលទីឡូអង្គរក្រុមមកពីដែនដីអង្គរខេត្តសៀមរាបការប្រកួតចាប់ផ្ដើមនៅម៉ោង 3:45 នាទីរសៀលថ្ងៃអាទិត្យទី12ខែមីនាឆ្នាំ2023កែបាល់ចេញពីជើងខ្សែប្រយុទ្ធយ៉ែនមករារបស់សូលទីឡូអង្គរឯកសណ្ឋានពណ៌លឿងការចាប់ផ្ដើមបង្កើតឱកាសដំបូង